សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសម្តេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉នីហ៊ុនសែនផ្ដល់ការឧបត្ថម្ភដល់កុមារ2នាក់នៅសៀមរាបដែលចេះជាង10ភាសានោះហើយដោយមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីទេពកោសល្យរបស់កុមារ2នាក់បងប្អូនដែលអាចនិយាយបានច្រើនភាសាក្នុងពេលលក់វត្ថុអនុស្សាវរីយ៍នៅអង្គរនោះនៅថ្ងៃច័ន្ទទី12ខែវិច្ឆិកាឆ្នាំ2018នេះសម្តេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានសម្រេចផ្ដល់ថវិកានិងគ្រឿងឧបភោគបរិភោគមួយចំនួនដល់ពួកគេកុមារាទាំងពីរនាក់មានឈ្មោះថាថុចសាលីអាយុ14ឆ្នាំនិងកុមារាថុចសិទ្ធ្យាអាយុ11ឆ្នាំបានទទួលការផ្គត់ផ្គង់ក្នុងជីវភាពរស់នៅនិងបន្តការសិក្សារហូតដល់ចប់ចុងចប់ដើមក្លាយជាធនធានមនុស្សដ៏ពូកែរបស់សង្គមជាតិតាមរយៈលោកជំទាវម៉ែនរីសោភ័ណ្ឌអគ្គលេខាធិការរងទី1ដែលប្រគល់អំណោយនាពេលនោះសម្តេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានកោតសរសើរដល់ទេពកោសល្យពូកែចងចាំភាសារបស់ចៅចៅទាំងពីរនាក់និងផ្ដាំផ្ញើឲ្យយកចិត្តទុកដាក់បន្តការសិក្សារៀនសូត្រឲ្យចេះច្បាស់លាស់ទាំងការនិយាយនិងការសរសេរលើភាសាខ្មែរនិងភាសាបរទេសបន្ថែមពីនេះត្រូវចាប់យកជំនាញឬឯកទេសអ្វីមួយឲ្យច្បាស់លាស់ឲ្យមានសមត្ថភាពគ្រប់គ្រាន់ដើម្បីអនាគតភ្លឺស្វាងព្រោះការចេះភាសានិយាយតែមួយមុខមិនទាន់គ្រប់គ្រាន់នៅឡើយទេជាមួយគ្នានេះសម្តេចគតិប្រិទ្ធបណ្ឌិតក៏បានផ្ដាំផ្ញើថ្លែងអំណរគុណដល់ឪពុកម្ដាយដែលប្រកបជាជាងគំនូរនិងម្ដាយជាអ្នកលក់វត្ថុអនុស្សាវរីយ៍ដែលបានអប់រំប្រៀនប្រដៅកូនបណ្ដោះបណ្ដាលឲ្យមានការរៀនសូត្រគ្រប់គ្រប់គ្នាទន្ទឹមនឹងនេះកុមារាទាំងពីរអ្នកបងប្អូនបានសម្ដែងក្តីរំភើបរីករាយឥតឧបមាដោយទទួលបានការលើកទឹកចិត្តយ៉ាងកក់ក្ដៅពីលោកយាយសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនហើយចៅចៅសូមបដិញ្ញាខិតខំសិក្សារៀនសូត្រឲ្យបានពូកែចាប់យកជំនាញច្បាស់លាស់ធ្វើជាកូនល្អសិស្សល្អពលរដ្ឋល្អនៅក្នុងសង្គមសូមបញ្ជាក់ថាសម្ដេចគតិប្រិទ្ធបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជានៅបានឧបត្ថម្ភថវិកាមួយចំនួនដល់ឪពុកម្ដាយរបស់កុមារាទាំងពីរនាក់សម្រាប់គ្រប់គងដល់ជីវភាពរស់នៅនិងការចិញ្ចឹមបីបាច់ដល់កូនកូនផងដែរចាគឺពិតជាត្រៃអរមែនទែនដែលសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានជួយឧបត្ថម្ភដល់កុមារាទាំងពីរនាក់នៅទឹកប្រាក់មួយចំនួនក៏ដូចជាគ្រឿងឧបភោគបរិភោគមួយចំនួនផងដែរហើយថែមទាំងបានផ្ដល់ថវិកាមួយចំនួនដល់ឪពុកម្ដាយកុមារទាំងពីរនាក់ក្នុងការផ្គត់ផ្គង់ជីវភាពរស់នៅក៏ដូចជាការចិញ្ចឹមបីបាច់ដល់កូនកូនទៀតផងបងប្អូនទាំងពីរនាក់គឺពិតជាមានសមត្ថភាពខ្លាំងមែនទែនក្នុងការចងចាំជាច្រើនភាសាចារហូតដល់ជាង10ភាសាឯណោះដែលក្មេងៗទូទៅគឺកម្រនឹងអាចធ្វើបានខ្លាំងណាស់ហើយពេលនេះដែរបងប្អូនទាំងពីរនាក់ប្រកាសជាបានអនាគតភ្លឺស្វាងហើយពីព្រោះថាមានសប្បុរសជនជាច្រើនបានជួយឧបត្ថម្ភដល់បងប្អូនទាំងពីរនាក់ឲ្យបានរៀនចប់រហូតដល់បរិញ្ញាឯណោះហើយពួកយើងក៏សង្ឃឹមផងដែរថាបងប្អូននឹងខិតខំរៀនសូត្រធ្វើជាកូនល្អសិស្សល្អពលរដ្ឋល្អនៅក្នុងសង្គមដើម្បីធ្វើជាទំពាំងស្នងឫស្សីមួយដ៏ល្អសម្រាប់ប្រទេសកម្ពុជារបស់យើងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅក្តៅជាបន្តទៀតហើយក៏សូមអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថាទីបាយទៅខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរ
ចាសូមអរគុណសូមគោរពលា